បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់តាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server បានពំនាំនៅព័ត៌មានថ្មីមួយទៀតហើយជូនទៅដល់ប្រិយមិត្តទាំងអស់គ្នាបាទគឺនេះជាទស្សនវិជ្ជាខាងក្នុងផ្ទះរបស់អសុគុណកញ្ញាដែលគ្រប់គ្នាកម្របានឃើញបាទយើងទៅតាមដានទាំងអស់គ្នាបាទទោះបីជាមានការងារជាកម្ពូលតារាចម្រៀងស្រីល្បីលំដាប់ជួងមុខប្រចាំប្រទេសនិងថែមទាំងមានចំនួនក្នុងដែរជាច្រើនបន្តបន្ទាប់ក៏កញ្ញាអោបសគុណកញ្ញាកម្របបើកបង្ហាញពីភាពលយឆាយរបស់ខ្លួនឲ្យទស្សនិកជនបានជ្រាបខ្លាំងណាស់ប៉ុន្តែទោះបីជាមានការលាក់បាំងខ្លាំងយ៉ាងណាក៏នៅតែមានអ្នកគាំទ្រជាច្រើនព្យាយាមតាមដានចង់ដឹងពីជីវភាពឯកជនរបស់នាងដូចគ្នាផងដែរក្នុងនោះបើតាមរូបភាពដ៏កម្របដែលបានបែកធ្លាយកន្លងមកនេះបានឲ្យឃើញថាទិដ្ឋភាពខាងក្នុងផ្ទះធំត្រនំខ្ពស់របស់កញ្ញាអោសកុនកញ្ញាគឺពិតជាស្រស់ស្អាតខ្លាំងណាស់ជាមួយនឹងការរៀបចំតុបតែងយ៉ាងមានរបៀបរៀបរយហើយមិនថាជាបន្ទប់គេងបន្ទប់ទទួលភ្ញៀវឬបន្ទប់សម្លៀកបំពាក់គឺសុទ្ធសឹងតែរចនាបានយ៉ាងពិសេសគ្រាន់តែឃើញក៏គួរឲ្យចង់រស់នៅដែរពិសេសទៅទៀតនោះសូម្បីតែខាងក្នុងបរិវេណផ្ទះកញ្ញាឆ្លៀតទៅដាំរុក្ខជាតិតូចធំជាច្រើនដើម្បីលម្អគេហដ្ឋានយ៉ាងស្រស់ស្អាតមួយនេះផងដែរបាទកុំឲ្យខាតពេលយូរយើងទៅតាមដាននៅរូបភាពទាំងអស់នៅក្នុងគេហដ្ឋានខ្មែរឡតទាំងអស់គ្នាបាទនេះគឺជារូបភាពនៅក្នុងផ្ទះរបស់កញ្ញាអោបសុគន្ធកញ្ញាបាទនេះគឺជាកន្លែងបន្ទប់នេះគឺប្រហែលជាបន្ទប់ផ្លាស់សម្លៀកបំពាក់ហើយគឺយើងមានឃើញទូស្បែកជើងទូអីជាច្រើនបាទនេះគឺកន្លែងលសម្លៀកបំពាក់ផ្លាស់សម្លៀកបំពាក់របស់គាត់ហើយបាទនេះគឺជាបន្ទប់របស់គាត់បាទគឺក្នុងបរិវេណផ្ទះនេះគឺជារូបភាពជាមួយនឹងលោកនពបញ្ញរតផងដែរបាទនេះគឺជារូបភាពនៅក្នុងផ្ទះរបស់កញ្ញាគឺពិតជាស្រស់ស្អាតមែនតើបាទគឺការរចនាម៉ូដការឌីហ្សាញពិតជាលយមែនតើបាទដែលយើងទាំងអស់គ្នាគឺកម្រនឹងបានឃើញមែនតើគឺកញ្ញាកម្រនឹងផុសឬក៏បង្ហាញពីទិដ្ឋភាពនៅក្នុងផ្ទះឬក៏ឯកជនរបស់គាត់ខ្លាំងណាស់បាទគឺពិតជាលយឆាយមែនតើបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទក៏បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទចំពោះអត្ថបទទី2នេះដែលមានចំណងជើងថាបាទគឺចង់លឹះជាស្គរពេលឃើញហេងឡុងផ្អែមល្ហែមជាមួយនឹងចនច័ន្ទលក្ខណាក្នុងថ្ងៃខួបកំណើតបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាប្រិយមិត្តអ្នកគាំទ្រប្រកាសជាបានជ្រាបច្បាស់ហើយពីទំនាក់ទំនងស្នេហាយ៉ាងស្អិតរមួតរវាងតារាសម្ដែងជើងចាស់ឆ្នាំហើយនឹងតារាម៉ូដែលដែលលេចធ្លោប្រចាំប្រទេសកម្ពុជាគឺអ្នកនាងចនច័ន្ទលក្ខណានិងលោកហេងឡុងដែលពន្លកស្នេហ៍អ្នកទាំងពីរនៅតែរក្សាបានយ៉ាងរឹងមាំនិងពោពេញទៅដោយការស្រឡាញ់យ៉ាងជោគជិតទុកដាក់រវាងគ្នានិងគ្នាផងដែរយ៉ាងណាមិញការពីយប់មិញនេះដែរគឺជាថ្ងៃខួបកំណើតរបស់លោកហេងឡុងដែលជាគូស្នេហ៍របស់អ្នកនាងចនច័ន្ទលក្ខណាជាមួយនឹងការរៀបចំឡើងដើម្បីបាទគឺសំដៅបាទគឺរៀបចំឡើងយ៉ាងសាមញ្ញសាមញ្ញប៉ុន្តែពោពេញទៅដោយភាពរីករាយដែលនៅក្នុងនោះគេសង្កេតឃើញថាមានក្រុមតារាសិល្បៈមួយចំនួនបានចូលរួមផងដែរប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍លើសពីនេះនោះគេឃើញគូស្នេហ៍អ្នកនាងចនច័ន្ទលក្ខណានិងលោកហេងឡុងបានបង្ហាញពីក្តីស្រឡាញ់រវាងគ្នានឹងគ្នាតាមរយៈការផ្ដល់ស្នាមថើបជាប់ថ្ពាល់ដែលមើលទៅពិតជាមានភាពកក់ក្ដៅនិងរ៉ូមែនទិកខ្លាំងមែនទែនទាំងនេះអាចសបញ្ជាក់ឲ្យឃើញថាចំណងស្នេហ៍របស់គូស្នេហ៍មួយគូនេះពិតជាបង្ហាញពីការយកចិត្តទុកដាក់ស្រឡាញ់ថ្នាក់ថ្នមចំពោះគ្នានិងគ្នាពិតមែនគួរឲ្យដឹងផងដែរថាទំនាក់ទំនងស្នេហារបស់អ្នកទាំងពីរបានចាប់ផ្ដើមអស់រយៈពេលជាយូរណាស់មកហើយប៉ុន្តែបើទោះបីជាយ៉ាងនេះក្តីអ្នកនាងចនច័ន្ទលក្ខណានិងលោកហេងឡុងក៏នៅតែមិនទាន់បានបង្ហើបថានឹងមានគម្រោងចូលរោងការនៅថ្ងៃនិងពេលណានោះទេបាទនេះគឺជាគម្រោងរូបភាពរបស់
អ្នកទាំងពីរបាទគឺពិតជាស្វិតមែនតើបាទនេះគឺនៅក្នុងកម្មវិធីខូបផាតរបស់លោកហេងឡុងផងដែរបាទនេះគឺរូបភាពបាទក៏មានក៏ដូចជានេពមីហើយនឹងតារាមួយចំនួនទៀតបានចូលរួមផងដែរបាទនេះគឺនេពមីជាមួយនឹងលោកហេងឡុងបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដាននៅ Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា